រដ្ឋមន្ត្រីការបរទេសអាមេរិកដាក់គោលដៅពង្រឹងទំនាក់ទំនងឥណ្ឌូ-ប៉ាស៊ីហ្វិកក្នុងដំណើរទស្សនកិច្ចមកកាន់អាស៊ីរដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកលោកអាន់តូនីប្លីខិនបានទុកភាពចលាចលនយោបាយជំវិញការសម្រេចចិត្តរបស់លោកប្រធានាធិបតីជូបៃដិនបោះបង់ចោលយុទ្ធនាការបោះឆ្នោតឡើងវិញមួយអន្លើដោយបានធ្វើដំណើរមកកាន់តំបន់អាស៊ីនៅសប្តាហ៍នេះក្នុងដំណើរទស្សនកិច្ចរយៈពេល8ថ្ងៃដែលបានគ្រងទុកជាយូរមកហើយដើម្បីពង្រឹងទំនាក់ទំនងជាមួយសម្ព័ន្ធមិត្តនិងដៃគូក្នុងតំបន់ Indo-Pacific ក្រសួងការបរទេសអាមេរិកបានប្រកាសកាលពីថ្ងៃច័ន្ទទី22កក្កដាថាលោក Blinken និងធ្វើដំណើរទៅកាន់ប្រទេសវៀតណាមឡាវជប៉ុនហ្វីលីពីនសិង្ហបុរីនិងម៉ុងហ្គោលីសម្រាប់កិច្ចប្រជុំអន្តរជាតិនិងទ្វេភាគីជាបន្តបន្ទាប់ទាំងនោះនឹងរួមបញ្ចូលការពិភាក្សាក្នុងប្រទេសឡាវជាមួយសមាភិកីចិននិងកិច្ចពិភាក្សាយុទ្ធសាស្ត្រសន្តិសុខនៅរាជធានីតូក្យូនិងរដ្ឋធានីម៉ានីលដែលមានការចូលរួមពីរដ្ឋមន្ត្រីការពារជាតិអាមេរិកលោក Lloyd Austin ផងដែរដំណើរទស្សនកិច្ចនេះត្រូវបានកំណត់ពេលយ៉ាងល្អមុនពេលលោក Biden ប្រកាសនៅថ្ងៃអាទិត្យចុងសប្តាហ៍កន្លងទៅថានឹងដកខ្លួនចេញពីការប្រកួតប្រជែងតំណែងប្រធានាធិបតីមន្ត្រីក្រសួងការបរទេសបានបញ្ជាក់ថាមិនមានការពិភាក្សាអំពីការលុបចោលឬពន្យារពេលការធ្វើដំណើរនោះទេការចូលរួមរបស់លោក Blinken គឺសំខាន់ជាងដើម្បីបង្ហាញថាការផ្លាស់ប្តូរទស្សនវិជ្ជានយោបាយនៅក្នុងសហរដ្ឋអាមេរិកនឹងមិនប៉ះពាល់ដល់គន្លងនៃគោលនយោបាយការបរទេសរបស់សហរដ្ឋអាមេរិកប្រទេសជាច្រើននៅអាស៊ីនិងផ្សេងទៀតបានសម្ដែងការព្រួយបារម្ភអំពីផលប៉ះពាល់ដែលអតីតប្រធានាធិបតី Donald Trump វិលត្រឡប់ទៅកាន់សេតអវិមានក្នុងខែមករាខាងមុខលោក Trump បានដាក់ការសង្ស័យលើប្រយោជន៍នៃសម្ព័ន្ធមិត្តអាមេរិកជុំវិញពិភពលោកហើយបានស្នើក្នុងអំឡុងពេលអាណត្តិដំបូងរបស់លោកក្នុងតំណែងថាវត្តមានយោធាអាមេរិកនៅក្នុងប្រទេសជប៉ុននិងកូរ៉េខាងត្បូងគួរត្រូវបានកាត់បន្ថយឬលុបបំបាត់នៅពេលសួរថាតើលោក Blinken នឹងនិយាយអ្វីខ្លះទៅកាន់សម្ព័ន្ធមិត្តអំពីការសម្រេចចិត្តរបស់លោក Biden ក្នុងការចុះចេញពីតំណែងហើយថាតើវាអាចនាំមកនូវការផ្លាស់ប្ដូរនៅក្នុងគោលនយោបាយដែរឬទេលោក Daniel Greitenbring ឧបការីរដ្ឋមន្ត្រីក្រសួងការបរទេសបានប្រាប់អ្នកសារព័ត៌មានថាសារនឹងគឺថាអាមេរិកនឹងគៀកសមាជាមួយ Indo-Pacific លោកបន្តថាយើងព្យាយាមធានាសម្ព័ន្ធមិត្តនិងដៃគូឡើងវិញថាមានមូលដ្ឋានគ្រឹះមួយចំនួនខ្ញុំគិតថាអំពីការចូលរួមរបស់អាមេរិកដែលមិនផ្លាស់ប្ដូរនិងមានភាពស៊ីចង្វាក់គ្នាលោកបាននិយាយដោយលើកឡើងពីការវិនិយោគរបស់អាមេរិកនិងការគ្រប់គ្រងទ្វីបភីគីចំពោះតំបន់ចំណតទី1របស់ប្រមុខការទូតអាមេរិកគឺនៅប្រទេសវៀតណាមដើម្បីចូលរួមពិធីបុណ្យសពលោកងៀនពូចុងអគ្គលេខាធិការបកកុម្មុយនីសដែលកំពុងកាន់អំណាចរបស់ប្រទេសវៀតណាមនិងជាអ្នកនយោបាយដ៏មានឥទ្ធិពលបំផុតរបស់ប្រទេសនេះចំណែកនៅប្រទេសឡាវលោក Blinken នឹងចូលរួមកិច្ចប្រជុំប្រចាំឆ្នាំរបស់រដ្ឋមន្ត្រីការបរទេសអាស៊ីអាគ្នេយ៍ក៏ដូចជាក្រុមធំជាងដែលនាំអ្នកការទូតជាន់ខ្ពស់មកមិនត្រឹមតែសមាជិកនៃសមាគមប្រជាជាតិអាស៊ីអាគ្នេយ៍ប៉ុណ្ណោះទេប៉ុន្តែក៏មានប្រទេសចិនរុស្ស៊ីឥណ្ឌានិងញឹកញាប់កូរ៉េខាងជើងផងដែរនៅប្រទេសឡាវក្រុមមន្ត្រីត្រូវបានគេរំពឹងថានឹងពិភាក្សាអំពីចំនួននៅក្នុងប្រទេសមីយ៉ាន់ម៉ាបន្ទាប់ពីយោធាបានដណ្ដើមអំណាចកាលពី3ឆ្នាំមុនលោក Greitenbrich បាននិយាយថាសហរដ្ឋអាមេរិករំពឹងថាមីយ៉ាន់ម៉ានឹងត្រូវបានតំណាងដោយមន្ត្រីមិនមែនអ្នកនយោបាយដូចដែលចូលរួមក្នុងកិច្ចប្រជុំមុនចាប់តាំងពីរដ្ឋប្រហារមកលោក Blinken បានឲ្យដឹងកាលពីថ្ងៃសុក្រថាលោកនឹងជួបជាមួយនឹងរដ្ឋមន្ត្រីការបរទេសចិនលោក Wang Yi នៅប្រទេសឡាវគណៈទំនាក់ទំនងរវាងមហាអំណាចពិភពលោកទាំងពីរបន្តភាពរកាំរកូសជុំវិញបញ្ហាសន្តិសុខពាណិជ្ជកម្មនិងសិទ្ធិមនុស្សនៅតៃវ៉ាន់ហុងកុងនិងសមុទ្រចិនខាងត្បូងក្រោយមកលោក Blinken និងលោក Austin នឹងជួបពិភាក្សាជាមួយសមាភិកជប៉ុននិងហ្វីលីពីននៅរាជធានីតូក្យូមន្ត្រីអាមេរិកក៏នឹងជួបជាមួយនឹងរដ្ឋមន្ត្រីការបរទេសនិងការពារជាតិកូរ៉េខាងត្បូងនិងអូស្ត្រាលីដើម្បីពិភាក្សាអំពីការមិនរិចសាយភាយនុយក្លេអ៊ែរនៅប្រទេសសិង្ហបុរីលោក Blinken នឹងជួបជាមួយនឹងថ្នាក់ដឹកនាំថ្មីរបស់រដ្ឋតូចជាងគេនៅអាស៊ីអាគ្នេយ៍ដើម្បីពិភាក្សាលម្អិតអំពីភាពដៃគូយុទ្ធសាស្ត្រដ៏យូរអង្វែងរបស់សហរដ្ឋអាមេរិកនិងសិង្ហបុរីនៅប្រទេសម៉ុងហ្គោលីលោកមានគម្រោងពិភាក្សាស្រដៀងគ្នានេះនៅពេលដែលលោកបញ្ចប់ដំណើរទស្សនកិច្ចនៅអាស៊ីរបស់លោកនៅថ្ងៃទី1ខែសីហា